ឥឡូវខ្ញុំអានវិញតាសំតាសំភើភើសជាងស្នោតាសំធ្វើឈើតាសំធ្វើស្នោឈើឈើពកមោជើងផោមោជើងស្រី20មោជើងដោដោមោជើងមោជើងផោមោផោដាក់ស្រី20មោជើងដោមោផោមោជើងដោមោផោមោជើងផោជើងផោមោជើងផោមោផោមោផោដាក់ស្រី20នេះមានជើងផោជើងផោហ្នឹងមោជើងជើងផោមោជើងផោមោផោផោអី20មោជើង25បាទ33ផើឈើស្នោឈើផើ25ស្នោឈើ25តាសំផើស្នោឈើ20មោជើងផោមោផោអី25តាសំផើស្នោឈើមោជើងផោមោផោ25តាសំផើស្នោឈើ25មកជើងផោមកផោឲ្យ20 25បាទ25ចៅញ៉ាចៅជូចៅជាចៅជាដាំស្បៃចៅជាដាំសសជើងពោស្បៃសស្បៃស83ចំការ83ចំការចៅជាដាំស្បៃស8ចំការចៅជាដាំប្រៃស្បៃសសបោដល់អីស្បៃស្បៃសអីស្បៃស83ចំការ83ចំការនេះសជើងនោះសជើងនោះសស្នោសជើងវោសជើងវោស្វាស្វាស្វាធំនោះនោះស៊ីនោះស៊ីអីស៊ីស្អីស្អីស្នាស្វាធំនោះស៊ីស្អីស្វាធំនោះស៊ីស្អីអ៊ំស្រីខ្ញុំពិសាសជើងស្លោស្លាប្លូម៉ូជើងលោម្លោដាក់ម្លោម្លោអ៊ំស្រីខ្ញុំពិសាសលោស្លាប្លូស្លាម្លោម្លោស្លាម្លោអ៊ំស្រីខ្ញុំពិសាស្លាម្លោពិសាស្លាម្លោចៅចៅញ៉ាចៅញ៉ាសជើងស្ងោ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 សាស្ងោលពៅរោស្ងោលពៅពៅលោជើងពោលពោដល់ស្អីលពៅបាទស្ងោលពៅ2ផ្លែ2ផ្លែចៅញ៉ាផ្លែស្ងាប់ស្ងោលពៅស្ងោលពៅ2ផ្លែដាច់បាទ